សួស្តីប្រិមត្តជាទីមេត្រីអិនស៊ីឆាណែលបានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានប្លែកៗដែលព័ត៌មានមួយនេះលើកឡើងអំពីពេទ្យថ្មីម្នាក់ធ្វើពិធីទទួលស្វាគមន៍ទូតសុឆន្ទៈប្រចាំគ្លីនិកប្រើសត្វតែសមីព្រះសង្ហាព្រះចៅក្រុងកម្ពុជា ការពីថ្ងៃទី21កន្លងទៅនេះទូកាឫគុនពេញបណ្ដាញសង្គមហ្វេសប៊ុកដោយសារតែពេលថ្មីម្នាក់ដែលមានគ្លីនិកឈ្មោះមេត្រីបានធ្វើពិធីទទួលស្វាគមន៍ទូតសុឆន្ទៈជាមួយឈ្មោះកាកដាសោភ័ណ្ឌដោយប្រើសត្វតែសមីឬព្រះសង្ហាឬសញ្ញាជាតិធ្វើការផ្លាស់ប្ដូរប្រកុលឲ្យគ្នាទៅវិញទៅមកការបង្ហាញបែបនេះធ្វើឲ្យមានការរិះគន់ជាខ្លាំងដោយបុគ្គលរូបនេះយកព្រះសង្ហាឬសញ្ញាជាតិជាត្រាប្រពៃណីនិងផ្លូវការសម្រាប់ប្រ
ប់គ្រងប្រជានរាស្ត្រប្រកបដោយទសពិធរាជធម៌និងតំណាងឲ្យអរិយធម៌ខ្មែរដល់ត្រចះត្រចង់រុងរឿងមកុដរាជតំណាងឲ្យមន្ត្រីរាជការនិងប្រជារាស្ត្រទាំងអស់គាំទ្រនិងលើកស្ទួយព្រះមហាក្សត្រឲ្យគ្រប់គ្រងព្រះរាជាណាចក្រកម្ពុជាព្រះខ័នរាជនៅក្រមមកុដរាជតំណាងឲ្យអំណាចនៃអាវុធដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ព្រះមហាក្សត្រគ្រងរាជក្នុងសន្តិភាពនិងយុត្តិធម៌សញ្ញានៅពីលើព្រះខ័នរាជតំណាងឲ្យភាពនៃជោគជ័យនិងការអភិវឌ្ឍរីកចម្រើនជានិច្ចនិរន្តរ៍សម្រាប់ព្រះរាជាណាចក្រកម្ពុជាជើងពានទ្រព្រះខ័នរាជតំណាងឲ្យបល្ល័ង្ករាជដែលជាអាសនៈកិត្តិយសនិងដ៏ពិសិដ្ឋបំផុតសម្រាប់ព្រះមហាក្សត្រត្រង់គង់នៅថ្ងៃដែលរៀបចំក្នុងពិធីអភិសេកឡើងគ្រងរាជសម្បត្តិរាជបល្ល័ង្កតំណាងឲ្យព្រះមហាក្សត្រដែលជាទីសក្ការៈព្រមទាំងជាម្លប់ដ៏ត្រជាក់ត្រជុំដល់ប្រជារាស្ត្រទាំងអស់នៅក្នុងព្រះនគរពីព្រោះព្រះមហាក្សត្រទ្រង់បានគ្រប់គ្រងប្រទេសប្រកបដោយទសពិធរាជធម៌ដែលជាប្រភពផ្ដល់នូវធម្មពលខាងស្មារតីនិងសម្ភារៈសម្រាប់ប្រទេសជាតិក្នុងការអភិវឌ្ឍនិងនិរន្តរភាពខ្សែតឆ័ត្រទាំងពីរឆ័ត្ររួដែលបានបាំងគ្របជាកិត្តិយសពីលើបល្ល័ង្កតំណាងឲ្យអំណាចព្រះមហាក្សត្រព្រះមហាក្សត្រិយានីនិងការគ្រប់គ្រងរបស់ព្រះមហាក្សត្រក្នុងរាជវង្សនៃមហានគរខ្មែរដែលព្រះអង្គជាអ្នកថែរក្សាប្រជារាស្ត្រហើយក៏តំណាងឲ្យភពទេវៈទាំង4ដែលមានទេវតាប្រកបទៅដោយបារមីនិងឫទ្ធិអំណាចនៅចាំគ្រប់គ្រងថែរក្សាព្រះមហាក្សត្រជាប្រចាំរាជសីនិងគុជសីឆកាន់ក្សត្រឆ័ត្រទាំងពីរតំណាងឲ្យអំណាចនិងមហិទ្ធិឫទ្ធិនៅក្នុងបរមរាជាធិបតីកម្ពុជានិងតំណាងឲ្យព្រះសពោបាទុកាត្រណប់ជើងមាសទាំងពីរក្នុងចំណែកមួយនៃកេតនភ័ណ្ឌទាំង8យ៉ាងសម្រាប់រៀបចំពិធីអភិសេកព្រះរាជាត្រង់ឡើងក្រុងរាជនិងតំណាងឲ្យកម្លាំងរបស់ប្រជារាស្ត្រខ្មែរនៅជុំវិញព្រះរាជបល្ល័ង្កពាក្យប្រជាក្រុងកម្ពុជាតំណាងឲ្យអធិបតីភាពនៃព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារួមមកសញ្ញាជាតិមានអត្ថន័យបង្ហាញពីអំណាចនិងយុត្តិធម៌នៃអរិយធម៌ខ្មែរដែលមានការចូលរួមការពារពីកម្លាំងប្រជារាស្ត្រនៅជុំវិញរាជបល្ល័ង្កព្រះមហាក្សត្រព្រមទាំងបង្ហាញពីជំនឿនិងបំណងប្រាថ្នាដ៏ជ្រាលជ្រៅរបស់ប្រជាពលរដ្ឋក្នុងការគោរពចំពោះព្រះមហាក្សត្រលើសពីនេះទៅទៀតសញ្ញាជាតិមានសារៈសំខាន់ខ្លាំងណាស់ព្រោះបានបង្ហាញឲ្យឃើញថាព្រះរាជាណាចក្រកម្ពុជាជាប្រទេសឬជាតិសាសន៍មួយមានអត្តសញ្ញាណជាតិរបស់ខ្លួននិងមានអធិបតេយ្យភាពមិនចំណុះជាតិសាសន៍ណាមួយឡើយប្រិមិត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់ដើម្បីទទួលបានព័ត៌មានថ្មីៗសូមចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា